ការមើលคลิปវីដេអូឬក៏คลิป TikTok រាល់ថ្ងៃអាខនយើងនឹងមានកន្លែងនឹងកើនឡើងបងប្អូនអញ្ចឹងវាអាចទៅជាសម្រាមមួយដែរបងប្អូនដែលវាធ្វើឲ្យអាខនរបស់បងប្អូនលេងហើយមានភាពរអាក់រអួលណោះរអាក់រអួលទាក់អីចឹងតបងប្អូនពេលខ្លះអ៊ីនធឺណិតយើងល្អហើយអ្វីបានជាការលេងរបស់យើងវារអាក់រអួលអញ្ចឹងបងប្អូនណាដែលលេងហើយមានបញ្ហាទាំងអស់ហ្នឹងបងប្អូនមើលคลิปនេះចប់ហើយបងប្អូនទៅលុបវាចោលកន្លែងហ្នឹងគឺជាអ្វីដែល TikTok គេឲ្យយើង stop ទុកណាបងប្អូនរហូតដល់ទៅ180ថ្ងៃគឺយូរមែនតើហើយច្រើន180ថ្ងៃយូរអត់បងប្អូនហើយច្រើនអញ្ចឹងណែនាំឲ្យទៅលុបជាប្រចាំទៅបងប្អូនដើម្បីអាខនយើងវាដើរមិនតាក់ណោះរលូនក្នុងការលេងហើយបងប្អូនគេលុបយ៉ាងម៉េចទៅមើលคลิปនេះចប់ចូលមកមុខ profile បងប្អូនចុចមកលើត្រេ3កន្លែងនេះចុចចូលទៅបងប្អូនចុចការកំណត់នឹងឯកជនភាពទាំងអស់គ្នាមកដល់កន្លែងនេះអូសឡើងទៅលើរកពាក្យថាមជ្ឈមណ្ឌលសកម្មភាពចុចចូលទៅបាទចុចចូលពាក្យថាប្រវត្តិមើលខាងលើនឹងមកចឹងបងប្អូនឃើញប្រវត្តិមើលបងប្អូនចង់លុបคลิปណាបងប្អូនចុចឬចឹងមកចុចពាក្យជ្រើសខាងលើនឹងមកបាទចុចពាក្យថាជ្រើសមកបងប្អូនឥឡូវនេះបងប្អូនអាចចុចជ្រើសវីដេអូคลิปណាដែលបងប្អូនត្រូវការលុបបានហើយចុចពាក្យថាលុបអក្សរក្រហមនឹងមកហើយចុចលុបជាការស្រេចបាទឬក៏បងប្អូនចុចជ្រើសបងប្អូនចុចជ្រើសហើយបងប្អូនអាចជ្រើសប្រវត្តិមើលទាំងអស់បងប្អូនចុចជ្រើសទាំងអស់ចឹងមកហើយចុចលុបបានបងប្អូនអាចលុបទាំងអស់បានណាបងប្អូនហើយបងប្អូននឹងឃើញ TikTok គេសួរថាយើងយល់ព្រមលុបប្រវត្តិ180ថ្ងៃបើយើងយល់ព្រមយើងលុបចោលទៅបងប្អូននេះគឺជាការលុបដើម្បីឲ្យទូរស័ព្ទយើងដើរស្រួលមិនតាក់ចូលចិត្តคลิปនេះចុចបេះដូងចុច comment ចុច share បានអរគុណច្រើនសម្រាប់ទាំងអស់គ្នា